មកសូមព្រះជាម្ចាស់ណាថាសិនសូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយទូបង្គំសូមអរគុណព្រះអង្គដែលបានប្រទានសេចក្តីសុខសាន្តមកឲ្យពជារាជរបស់ព្រះអង្គទាំងបៃកោតនៅលើផែនដីនេះក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនណែម្នាក់មួយទេម្នាក់មួយហើយទៅច្បាច់ទៅលឿនមកអស់មកណែអាយអាយពីរកអាយពីរអាយពីរអាយណែណែណែអាយពីរកលឿនអឺអាយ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 អា